Okay, Lud, bis dann. លាក់រອບផ្លិចអីលែងហ៊ានប្រយុទ្ធមួយគេអើយគេមានឆ្នាំអីបាញ់ស្មោចអត់នេះព្រៀងអត់
បានអត់ស្គាល់បានទេបាំងនេះបាត់វ៉ៃកូនបានឈៀងក្នុងមិនគឺមកទេបងសកម្មហ្មងឈៀងយាយថងហ្មងសកម្មហ្មងគេបានបានតែឯងមកពីស្រន់គូបានដែរតើអរេដល់5000Thank you.